សមាគមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័ត៌មានថ្មីក្តៅល្អតែម្ដងប្រិមត្តដែលតាក់ទងទៅនឹងថ្នាំ COVID ប្រភេទលេបមួយថ្ងៃមួយគ្រាប់របស់ជប៉ុនចាប់ផ្ដើមផលិតនិងគត់គង់លើទីផ្សារជុំវិញពិភពលោកនៅចុងឆ្នាំនេះហើយក្រុមហ៊ុនឱសថរបស់ជប៉ុន Zionoki បានឲ្យដឹងថាក្រុមហ៊ុនមានគម្រោងចាប់ផ្ដើមគត់គង់ថ្នាំគ្រាប់ព្យាបាលជំងឺ COVID-19 ប្រភេទលេបតាមមាត់លើទីផ្សារនៅចុងឆ្នាំ2021នេះក្រុមហ៊ុន Zionoki មានបំណងចាប់ផ្ដើមផលិតថ្នាំលេបព្យាបាល COVID នៅចុងឆ្នាំនេះនឹងដើម្បីបង្កើតប្រព័ន្ធគត់គង់ដែលមានទំហំធំល្មមដែលអាចផ្ដល់ថ្នាំនេះបានទៅដល់មនុស្ស1លានអ្នកទន្ទឹមនោះលោកបាអ៊ីសាវធើស៊ីរ៉ូគីប្រធាននិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនបានបង្ហាញពីភាពរីករាយក្នុងការចាប់ផ្ដើមចែកចាយថ្នាំ COVID នៅឆ្នាំនេះក្នុងសន្និសីទសារព័ត៌មានមួយនៅទីក្រុងតូក្យូកាលពីថ្ងៃប្រហ័សលោកធើស៊ីរ៉ូគីបាននិយាយថាយើងក៏អាចគត់គង់ថ្នាំលេបតាមមាត់ដែលមានសវត្ថភាពនេះរហូតដល់ខែមករានិងខែមីនាឆ្នាំក្រោយផងដែរក្រុមហ៊ុន Zionno Key កំពុងបង្កើតថ្នាំ COVID លេបមួយថ្ងៃមួយគ្រាប់សម្រាប់អ្នកជំងឺ COVID ដដែលមានរោគសញ្ញាស្រាលនិងមធ្យមហើយឆ្នាំនេះអាចទប់ស្កាត់ការរីករាលដាលនៃជំងឺក៏ដូចជាវីរុសនៅក្នុងខ្លួនមនុស្សឲ្យជាសះស្បើយក្នុងរយៈពេលតែត្រឹម5ថ្ងៃតែប៉ុណ្ណោះគូបញ្ជាក់ផងដែរថាក្រុមហ៊ុនបានចាប់ផ្ដើមការសាកល្បងព្យាបាលលើកដំបូងដើម្បីពិនិត្យសុវត្ថិភាពថ្នាំនេះកាលពីខែកក្កដាគណៈដំណាក់កាលទី2និងទី3ចាប់ផ្ដើមក្នុងពេលដំណាលគ្នាកាលពីថ្ងៃច័ន្ទលើមនុស្សប្រហែល2000នាក់ស្របពេលជាមួយគ្នានេះដែរក្រុមហ៊ុន Zionno Baki របស់ជប៉ុនក៏នឹងចាប់ផ្ដើមការសាកល្បងព្យាបាលលើថ្នាំនេះនៅក្រៅប្រទេសផងដែរហើយសង្ឃឹមថាថ្នាំនេះនឹងទទួលបានការយល់ព្រមជាពិសេសសម្រាប់ការប្រើប្រាស់ជាបន្ទាន់មួយនៅទឹកដីសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតផងដែរប្រភព2 Japan News អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទអបអរសាទរជប៉ុនគេបានតេស្តកាលពីថ្ងៃច័ន្ទបាទកន្លងទៅនេះគឺរួចរាល់ទៅហើយមនុស្សជាង2000នាក់គឺជោគជ័យអត់មានបញ្ហាដល់សុខភាពទេហើយអាចព្យាបាលជំងឺ COVID-19 ត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះមានន័យថាលេបថ្នាំតែ5គ្រាប់ទេគឺជាសះស្បើយពីជំងឺ COVID-19 ប្រភេទបាស្រាលនិងប្រភេទមធ្យមវ៉ាវអស្ចារ្យមែនទែនអញ្ចឹងពិភពលោកគឺមានសង្ឃឹមហើយប្រិមិត្តបាទជប៉ុនពិតជាអស្ចារ្យបាទជប៉ុនពិតជាអស្ចារ្យហើយជប៉ុនគឺជាមិត្តដ៏ជិតស្និទ្ធរបស់កម្ពុជាតែងតែជួយកម្ពុជាជានិច្ចកាលបាទសប្បាយចិត្តមែនទែនប្រិមិត្តអេដមីនស្តង់ដារងចាំដំណឹងនេះបាទសឹងថាដេកទន្ទឹងណាថាថ្ងៃណាមួយនឹងមកដល់បាទថ្នាំលេបព្យាបាល COVID នឹងមានណាបាទឥឡូវនេះគឺបាទមានមែនប្រិមិត្តសប្បាយចិត្តមែនទែនដោយផលិតនៅបាទក្រុមហ៊ុនឱសថបាទស្ថានរបស់ជប៉ុនលំដាប់អន្តរជាតិតែម្ដងគឺ Zionoki ដែលមានបាទប្រធានអ្នកគ្រប់គ្រងណាមានឈ្មោះថាអ៊ីសាវធើស៊ីរ៉ូគីបាទដែលជាប្រធាននិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនតែម្ដងហើយធ្វើសន្និសីទសារព័ត៌មានកាលពីថ្ងៃពហុកន្លងទៅអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតាក់ទងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលាប្រិយមិត្តបាទ